ជាតុស្រីជនជាទីមេត្រីប្រទេសថៃក្រុងនឹងរៀបចំនៃកិច្ចពិភាក្សាស្តីពី MP កិច្ចប្រំពរៀងពាណិជ្ជកម្មសេរីជាមួយនឹងសហភាពអឺរ៉ុបនៅសប្តាហ៍ក្រោយដោយគម្រោងផែនការនៃកិច្ចពិភាក្សាលើកិច្ចប្រំពរៀងពាណិជ្ជកម្មសេរីនេះក៏ក្រុងនឹងធ្វើឡើងឲ្យបានបញ្ចប់គោលដៅនៅក្នុងរយៈពេលត្រឹមតែពីឆ្នាំប៉ុណ្ណោះនេះបាទតាមការជិញផ្សាយដោយសារព័ត៌មានថៃ Bangkok Post ប្រតិ thai កំពុងរៀបចំចាប់ផ្ដើមកិច្ចពិភាសាកិច្ចប្រំប្រែងពាណិជ្ជកម្មសេរីជាមួយសហភាពអឺរ៉ុបនៅសัปดาห์ក្រោយដោយមានកូបំណ្ណងបញ្ចប់ការចរចាកិច្ចប្រំប្រែងនេះក្នុងរយៈពេល2ឆ្នាំនេះបើយោងតាមកាសែតបង្កកព លោកស្រីឧររមមសថាវេធំអគ្គនាយកនាយកដ្ឋានជ ொட ចារពាណិជ្ជកម្មនៃกระทรวงពាណិជ្ជកម្មថៃត្រូវបានដកស្រង់សម្តីដោយកាសែតបង្កប់បោះថាกระทรวงកំពុងរៀបចំដឹកនាំក្រុមការងាររដ្ឋនិន្នាដើម្បីជ ொட ចារជុំទីមួយនៃកិច្ចប្រជុំពាណិជ្ជកម្មសេរីថៃសាភិបរិបដែលគ្រោងនឹងធ្វើឡើងនៅថ្ងៃទី12ដល់ថ្ងៃទី22ខែកញ្ញានៅទីក្រុង Brussels ប្រទេស Belgium ការចារចានេះនឹងរួមបញ្ចូលទាំងកិច្ចប្រជុំនៅថ្នាក់ប្រធានគណៈប្រតិភូនឹងកិច្ចប្រជុំអនុគណៈកម្មាធិការគម្រិតអ្នកជំនាញចំនួន19 អនុគណៈកម្មាធិការទាาาំង19ក្របដណ្ដប់លើផ្នែកពាណិជ្ជកម្មទំនើបនឹងវិធានប្រភពដើមទំនើបនីតិវិធីកយក្នុងការសរុបសរុបពាណិជ្ជកម្មឧបាស័យពាណិជ្ជកម្មវិធីនៃការអនាម័យភូតគាមអនាម័យអបស្សៈបច្ចេកទេសក្នុងការធ្វើពាណិជ្ជកម្មពាណិជ្ជកម្មសេវាកម្មនិងការវិនិយោគពាណិជ្ជកម្មឌីជីថលកម្មសិទ្ធិបញ្ញាការប្រគល់ប្រជែងនិងការឧបត្ថម្ភធនក្នុងលັດតកម្មរបរដ្ឋាភិបាលក្នុងវិស័យផ្សេងៗទៀត លោកស្រីអូរ៉ាមុនបានថ្លែងថានយោបាយកថារបស់លោកស្រីនឹងធ្វើការចចាចាជាមួយភាគីពពាន់ដើម្បីធានាបាននូវលទ្ធផលដ៏ទូលំទូលាយនិងផ្តល់ផលប្រយោជន៍ទៅវិញទៅមកនៅក្នុងរយៈពេល7ខែដំបូងឆ្នាំនេះពាណិជ្ជកម្មរវាងប្រទេសថៃនិងសហភាពអឺរ៉ុបមានចំនួន24ក្បៀស7000លានដុល្លារដោយប្រទេសថៃបាននាំចេញតំណែងមានតម្លៃ12ក្បៀស9000លានដុល្លារទៅកាន់សហភាពអឺរ៉ុបនិងនាំចូលតំណែងចំនួន11ក្បៀស8000លានដុល្លារពីសហភាពអឺរ៉ុបនេះបើតាមកាសែតបង្កប់